بسم الله الرحمن الرحيم. الحمد لله رب العالمين، والصلاة والسلام على أشرف الأنبياء والمرسلين نبينا محمد وعلى آله وصحبه أجمعين. السلام عليكم ورحمة الله وبركاته. الحمد لله تغني جمع التوارين نقرم كتابي طاو تتيب نقرم تنفو بمون شجي طاو بمون ماو إلو جمع حديثي بيروي نقرم حديث حذيفة بن يمان رضي الله عنه قال حدثنا رسول الله صلى الله عليه وسلم حديثين قد رأيت أحدهما وأنا أنتظر الآخر. حدثنا أن الأمانة نزلت في جذر قلوب الرجال ثم نزل القرآن فعلموا من القرآن وعلموا من السنة. الحديث رواه البخاري ومسلم. نقرأ حديث لي نبي صلى الله عليه وسلم من جئة براب جئن بأقوان تنن رئيس أمانة جئن جئن مر تحت نبي صلى الله عليه وسلم من براب جئن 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 رئيس أمانة. نقرأ حديث لي أبي حذيفة بن يمان رضي الله عنه بان جئتها حدثنا رسول الله رسول الله صلى الله عليه وسلم بان جئت براب جئن حديثين نو حديث جمعن بي មានន័យថាសហាបាត់ម្នាក់នឹងប្រាប់ថានាប៊ីនិយាយប្រាប់យើងពីរដងហាឌីសពីរក៏ដរ៉ៃទូអាហាដូហ្មាវ៉ាអានអន្តាសរអាខរខ្ញុំបានឃើញមួយក្នុងចំណោមពីរនោះហើយតែខ្ញុំរងចាំមួយទៀតមានន័យថាអ្វីដែលនាប៊ីប្រាប់គាត់ពាក់ព័ន្ធទៅនឹងចំណុចមួយនោះគឺគាត់បានឃើញបានជួបប្រទះក្នុងសម័យរបស់គាត់ហើយចំណុចមួយផ្សេងទៀតថាហាឌីសនឹងដដែលប៉ុន្តែចំណុចមួយផ្សេងទៀតគឺគាត់មិនតាន់បានគឺគាត់រងចាំថាតើវានឹងកើតឡើងនៅព
ជាតិហានាប៊ីបាននិយាយប្រាប់ពួកយើងថាជាការប៉ុណ្ណោះអាម៉ាណាស់នោះគឺចុះនៅក្នុងជំរុំឌួងចិត្តបរោះមានន័យថាអល់ឡោះតាឡាដាស់នៅក្នុងចិត្តមនុស្សដើម្បីឲ្យអនុវត្តនៅអាម៉ាណាស់នេះអាម៉ាណាស់នោះមានន័យថាអ្វីដែលគេប្រគល់ឲ្យថែរក្សាឲ្យការពារអ្នកអានឹងគឺជាអាម៉ាណាស់ដូចជាប្រការវ៉ាជិប ប្រការផ្ដោតដល់អល់ឡោះដាក់មកឲ្យយើងនឹងគឺជាអាម៉ាណាស់ដែលយើងត្រូវគោរពតាមត្រូវអនុវត្តតាមឬក៏ជាអាម៉ាណាស់ផ្សេងផ្សេងទៀតដែលគេប្រគល់ឲ្យយើងគេមានទុកចិត្តមកលើយើងទំនុកចិត្តមកលើយើងហើយយើងត្រូវផ្ដោតទំនុកចិត្តនឹងឲ្យលើដីយើងត្រូវថែរក្សាអាម៉ាណាស់នឹងឲ្យបានល្អអញ្ចឹងមានសរុបសេចក្តីមកវិញអាម៉ាណាស់នឹងគឺជារបស់ដែលគេប្រគល់ឲ្យយើងថែរក្សាវាតទៅទៀត ซุมมานะซะละกุรอานบะตะมากุรอานบะกะจอมมาเมนะทาอัลลอฮ์ตะอาลาบัญชอายะกุรอานเปียปอนตะนึงเรื่องอามะนะห์ไอ้พวกเกตะงอกเนี่ยก็เรียนในក្នុងกุรอานเปียปอนตะนึงเรื่องอามะนะห์ได้ให้ក្នុងหะดีษนบีศ็อลลัลลอฮุอะลัยฮิวะซัลลัมพวกก็บันตับปีอัลลอฮ์ตะอาลาบัญชอายะกุรอานเปียปอนตะนึงเรื่องอามะนะห์พวกก็มีจํานวนเชื่อจักจบักที่พวกอัลลอฮ์ให้มีอามะนะห์เรื่องมอมบ่ครบครับบ่ครบ ซุมมาฮัดดะษะนาอันรอฟอิลอามานะบันตับมารอซูลุลลอฮ์บานบัญชีปราบยิงเปียปอนตะนึงเกดออามานะห์นั้นตัวนั้นที่2ที่1คืออัลลอฮ์ตะอาลาบัญชออามานะห์นั้นมาขนองดวงจิตบ่อบ่แม่นมีแต่ตามแต่มื้อโปรเตมื้อไสก็จังได้ก็โจ้ต้องไกลจังได้นะมีแต่ถ้าเต้าเอาอานุวัตเต้าเอากรุบเต้าตามเอาไว้ดะอัลลอฮ์ซุบฮานะฮูวะตะอาลาบัดนั้นเนาะอันนั้นที่1ที่2รอฟอิลอามานะห์ อัลลอฮ์ละตะอาลาเลิฟอามานะห์นั้นตัวนี้ดอกยกอันนั้นตัวนี้ฟะกอลนบีมีภาษาอังกฤษยะนามุรรัจุลนอมะฟะตุกบะดุลอามานะห์มินกัลบีฟะยะซิลลุอะซะรุฮาฟะยะซัลลุอะซะรุฮามิซลัลบัตนบีมีภาษาอังกฤษบอกว่ามันก็เด็กมันโดนใครมาเกก็ดอกโฮดอามานะห์นั้นของที่จัดบอกว่าตัวนี้ នៅសល់តែស្លាកស្នាមបន្តិចដូចជាចំណុចខ្មៅមួយតូចប៉ុណ្ណោះមានន័យថាម៉េចមានន័យថាអល់ឡោះតាឡាបានដកយកអាម៉ាណាស់នឹងទៅវិញដោយមនុស្សពេលនោះគឺគាត់មិនគោរពតាមកិច្ចសន្យារបស់ខ្លួនមិនគោរពទៅតាមអាម៉ាណាស់ដែលគេបានដាក់មកទេឬក៏អ្នកដែលមានសេចក្តីទៀងត្រង់នោះគាត់ទទួលបរណភាពអញ្ចឹងមានន័យថាកន្លែងនេះអាម៉ាណាស់ ឬក៏សេចក្តីទៀងត្រង់គឺវាមានទីទួលមែនទេនៅក្នុងសម័យអ៊ុម័យសម័យឧបត្តិនបីមូហាម៉ាត់សល្លឡោះអាឡៃហិវសល្លាម ចុងក្រោយនេះ
ثم ينام نومه فتقبض الأمانة من قلبه فيظل أثرها مثل أثر المجري من تم قد مدون تيت كي بان دو جو أمانة نتوين نو سا تسلا سنام دو جيرو ليه موي جم يعني نبي قد انجي برابنا كجمري دحرجته على رجلك فنفر دو جيرو ងងើបភ្លើងដែលរមៀលប៉ះជើងរបស់អ្នកហើយវាធ្វើឲ្យរលាកសតរោហូមន្តបិរំវលៃសភីហ៊ីឈីអ្នកឃើញវាប៉ោងធំបតាវាអត់មានអីក្នុងនេះមានន័យថាភ្លើងប្រសិនណាបើវារលាកយើងហើយវាប៉ោងស្បែករបស់យើងក្នុងនោះគឺវាអត់មានអីតរសោះវាមានទឹកតែបណ្ដាទឹកហ្នឹងវាមិនល្អទេយ៉ាងវាអត់មានអីទេតែយកថាវាមានតែជំងឺវាមានតែឈឺតែប៉ុណ្្នឹងឯងثم أخذ حصاد فدحرجه على رجلي بنتا ما لو بان جوك دوم ثمو مدوم دا رمين لو جيرن របស់លោកក្នុងកន្លែងនេះចង់បង្ហាញថាអាមាណះដែលមនុស្សភាច្រើននោះគឺពួកគាត់ទាំងអស់គ្នាភាច្រើនគឺមិនទៀងត្រង់ទេឬមួយភាច្រើនគាត់មិនសូវមានអាមាណះនៅក្នុងខ្លួនរបស់គាត់ទេតែមានតែមានទីទួតមែនទេ فيصبح الناس يتبايعون ដោយមនុស្សនៅពេលនោះគឺពួកគាត់លក់ដូរទិញដូរបោះប្រាស់ដោយមិនមានភាពទៀងត្រង់យ៉ា فلا يكاد احد يؤدي الامانه حتى يقال ان بني فلان رجلا امينا រហូតដល់សង្កេតគ្មានអ្នកដែលអនុវត្តនៅអាមាណះនេះចង់និយាយថាអាខិរហ្សម៉ាន់ទៅអ្នកដែលគោរពតាមកិច្ចសន្យាអនុវត្តតាមអាមាណះដែលគេដាក់មកឲ្យនោះគឺសង្កេតគ្មានបដោប៉ុន្តែប្រសិនណាបើមាននរណាម្នាក់ទៀងត្រង់ស្មោះត្រង់គោរពទៅតាមអាមាណះរបស់ខ្លួនក៏មានគេនិយាយថាចេះនៅក្នុងកុលសម្ព័ន្ធនេះក៏មានអ្នកដែលទៀងត្រង់ម្នាក់ដែរ حتى يقال للرجل ما اجرد ما ازرف ما أعقله وما في قلبه مثقال حبة من خردل من إيمان رهوت دال من كي نجي ساسا بره من اتها قوات سعبنا سمحانا شليه وينا قوة كي او دملاي منوه لروب سمبات نن قرنيا من او دملاي لكل جمدة تم تاو نن تم بول او لاي حاو نيو كنن جد بره نوك مين جمدة سوك بي تاي قن قرب سبي نوك نن قلعي ني جون جي تها អាមាណះដែលមនុស្សភាច្រើនត្រូវអនុវត្តឲ្យបានត្រូវតែគោរពត្រូវតែមានសេចក្តីទៀងត្រង់ស្មោះត្រង់ហ្នឹងគឺសឹងតែមិនមានសឹងតែមិនមានហើយពួកគេទាំងអស់គ្នាលក់ដូរទំនិញដោយមិនមានអាមាណះនោះទេមានន័យថាបោកប្រាស់គេកុហកកាប់គេអ្វីផ្សេងផ្សេងដែលឲ្យតែរបស់ខ្លួនបានដាច់ឲ្យតែលក់របស់នោះបានឆាប់អស់ទោះបីជារបស់ហោះបោកប្រាស់គេយ៉ាងណាក៏ដោយក៏នៅតែខ្លួនឯងធ្វើដែរដោយមិនមានអាមាណះនៅក្នុងខ្លួននោះទេយ៉ាងចឹងគេនិយាយថាអ្នកនេះល្អណាស់អ្នកនេះឆ្លាតណាស់អ្នកនេះវៃណាស់រោស៊ីមានបានហក់លូតឆ្លាតរោស៊ីដោយម្នាក់ហ្នឹងមិនមានអាមាណះនៅក្នុងខ្លួនទេមិនមានសេចក្តីទៀងត្រង់ទេដោយលក់ចង់និយាយថាលក់ដូរដោយមិនស្មោះត្រង់នៅក្នុងខ្លួនបោកប្រាស់គេទៅកាប់គេគេធ្វើយ៉ាងម៉េចឲ្យតែខ្លួនឯងបានលុយបើទោះបីជាកុហកប្រឡំគេក៏ដោយយ៉ាងណាក៏ដោយឲ្យតែខ្លួនឯងបានអានឹងហើយគឺជាអាមាណះនឹងហើយគឺម្នាក់នឹងមិនមានអាមាណះនៅក្នុងខ្លួននោះទេប៉ុន្តែគេនិយាយម្នាក់នេះស្អាតម្នាក់នេះឆ្លាតម្នាក់នេះរស់ស៊ីមានបានចេះរស់ចេះមួយចេះពីរអញ្ចឹងទៅតែម្នាក់នឹងគឺមិនមានអាមាណះនៅក្នុងខ្លួននោះទេតទៅទៀតولقد اتى علي زمان وما ابالي ايكم بايع هكذا حذيفه رضي الله عنه បាននិយាយថាខ្ញុំបានជួបប្រទេសនៅពេលមួយដែលខ្ញុំមិនខ្វល់នឹងអ្នកណាដែលខ្ញុំលោកដូចជាមួយនោះទេចង់និយាយថាសម័យរបស់គាត់សម័យនបី sallallahu alaihi wasallam គឺមនុស្សពោពេញទៅដោយអាមាណះស្ទៀងត្រង់ស្មោះត្រង់ទាំងអស់គ្នាបើទោះបីជាគាត់ភ្លក់ដូរជាមួយនរណាម្នាក់ឬក៏ប្រគល់ការងារឲ្យនរណាម្នាក់ដើម្បីធ្វើក៏ដោយក៏គាត់មិនខ្វល់ដែរគាត់មិនរវល់គាត់មិនក៏ចង់និយាយថាមិនបបាក់ចិត្តដែរគឺពួកគេទាំងអស់គ្នាគឺគោរពតាមអាមាណះរបស់ខ្លួននោះហើយចង់និយាយថាពួកគេស្មោះត្រង់ទាំងអស់មិនបាច់ចាំទៅមើលឬក៏មិនបាច់ចាំតាមដានអីទាំងអស់សារតែពួកគេមានការស្មោះត្រង់ត្រង់មានវលអឡាអ៊ីនកាណាអារីយា
أو لئن كان مسلما لا يردنا على يدينا تاي برسانا بمنا نن قوات جنيا إسلام نا قوات نن بم ساسنا ربا قوات نن بم آوي قوات بم وال ربا نن ما أكشن بي جدائي نا دل جان جي چه جان يتا برسانا بقوات جان كب كي نيرو قوات جان بم پرا من سمات رانك تي قوات من إن جمعون الله سبحانه وتعالى قوات من فوي جان تي قوات نن قروب تتا آمانا نمحوي وإن كان نصرانيا أو يهوديا لا يردنا عليه علي ساعي تاي برسنا بمن أنه جي بو نصراني رقا بو يهودي تبين مي قل سمقوان ربا بو كي تنغاق نينو نم بانوال ربا نم أكيام نعم جي تان خلق سمعي نم كي جي سمعي لأيل من قاس مطران نكني تبين تباو تيم تران وأما اليوم فلا فما كنت أبايع منكم إلا فلانا فلانا تاي بجبان ني كيوم من لؤ دو جموي نو نام يا كان جمنام فون أنت لوك لأي تاي مني ني رقم ني نو مين لأي تاي مني لأي تاي من سوي جي مين ني مين عما نحن قلن خلوان من سوي جي مين ني اسمه ترام من نوي من سوي جي مين ني ني جي تيم ترام ني تاي مين تاي ني خوخ بق برا بحي جراغ جمع نقرم حديث ني بان حان تاي الله سبحانه وتعالى ដោអាមណាហ្នឹងទៅវិញវាជាសញ្ញាមួយបង្ហាញទៅចិត្តដល់ថ្ងៃគិយាម៉ាត់នៅពេលណាដែលមនុស្សមិនមានអាមណាហ្នឹងក្នុងខ្លួនទេក្នុងហាឌីសមួយអ្នកជនបទម្នាក់មកជួបនប៊ីសល្លឡោហ៍អាឡៃហ៊ីសាលាមសួរពាក់ព័ន្ធទៅនឹងថ្ងៃគិយាម៉ាត់នប៊ីសល្លឡោហ៍អាឡៃហ៊ីសាលាមបានបញ្ជាក់ប្រាប់ថាចេះ إذا ضيعت الأمانة فانتظر الساعة نبينا دكي من قروب تام أمانة هنتي نحن رو رون جام نو تنهي كيا مات شو مينة تهي ويه كي رأي تنهي كيا مات وحي نبينا دل منو قروب روب من قروب تام توني تي رو بب لون من قروب تام سدي تيام ترون من مين سكا سما ترون من تيام ترون نوم كا لوك دو نوم كا وي موي تي آنان كي جي سنيا موي بام حان تحجد دل تنهي كيا مات نو حوي អញ្ចឹងយើងទាំងអស់គ្នាត្រូវតែមានអាមានៈណាត្រូវតែមានអាមានៈព្រោះអាមានៈនេះគឺជាអ្វីដែលគេបានប្រគល់មកឲ្យយើងដើម្បីឲ្យយើងថែរក្សាយើងមើលការខុសត្រូវយើងទទួលអញ្ចឹងយើងត្រូវតែគោរពទៅតាមអាមានៈរបស់យើងហាឡាវ៉ាសលឡោះអាឡានាប៊ីណាមូហាម៉ាត់វ៉ាអាឡាអាលីហ៊ីវ៉ាសហ្បីវ៉ាសាឡាមូអាឡៃគុមវ៉ារ៉ាហ្មាតុលឡោហ៊ីវ៉ាបារកាតុហ៊ី